តែវាមិនទាន់ស្លាប់ណា បើតាមឯងកុំគិត ជីវិតខ្ញុំជូនជាតិ ជាតិជូនមកឯង រូបកាយទុកឲ្យប្រពន្ធបូជា ខ្ញុំចាំសម្ដីវាមិនភ្លេចទេ។ ប្រជាជនខ្មែរទាំងអស់ចាំពាក្យដែលគាត់ពលី ស្លាប់ក្នុងភ្លើងសង្គ្រាមគឺជាកិត្តិយស ជាមោទនភាពរបស់កងទ័ព ជីវិតជូនជាតិ ជាតិជូនម្ដាយ រូបកាយទុកឲ្យគ្រូបានបូជា ឈានជើងមកដល់កន្លែងនេះ ជីវិតនេះមិនមែនជារបស់ខ្ញុំទេ គឺរបស់ប្រទេសជាតិ។ មានតែទឹកចិត្តប្រជាជនខ្មែរបន្ថែមនៅដែលខ្ញុំចូលបន់បងថ្ងៃមុនហ្នឹង អានេះ10លានពីប្រជាជន អានេះពីទឹកចិត្តប្រជាជនខ្មែរសតហ្មងអស់ អ្នកខ្លះក៏គាត់មានត្រឹម1000លុយខ្មែរ 2000 4000 1ដុល្លារ 5រៀល 10រៀល 50រៀលអីចឹងណាអ៊ំ ចង់បានទឹកចិត្តប្រជាជនខ្មែរដែលគាត់កោតសរសើរនៃការលះបង់របស់គាត់ សំខាន់គាត់មានកិត្តិយសដែលបានគាត់បានពលីដើម្បីប្រទេសជាតិអ៊ំណា។ បើអត់មានពួកគាត់ ក៏អត់មានពួកយើងបានមកអង្គុយ បានមកជូនបន់អ៊ំ ប្រទេសជាតិគេយកអស់ចឹងណាអ៊ំ គាត់លះបង់ដើម្បីជាតិ តែគាត់ថាគេឈ្មោះវាល្បី តែខ្ញុំវាបាត់កូនពីដើមទ្រូង សំខាន់អ៊ំខ្ទេចផ្ទះអស់ទី ខ្ទេចអស់ហើយ អាហ្នឹងផ្ទះអ៊ំហ្មងឬមួយមិន ខ្ញុំតំណង អូ ម្ដាយប្រកាន់បោះសពចា ថ្ងៃស្លាប់នឹងចូលពេទ្យ ចូលរួមលេខ ខ្ញុំស្លាប់ចូលពេទ្យ ចូលរួមលេខទុកណាស្រី ឥឡូវទៅនៅអ៊ំ គាត់បានមកត្រឹមធូរពេទ្យ គេមិនទាន់ឲ្យចេញ គាត់ខ្ញុំសុំគេចេញពេទ្យគេឲ្យចេញ គេឲ្យខ្ញុំព្រឹកមេដៃ គេថាបើមិនទទួលខុសត្រូវខ្លួនឯង ឯខ្ញុំត្រូវចេញមកទៅមិនច្បាស់ ខ្ញុំបាក់ចិត្តកាត់ចិត្តតអ៊ំ គាត់បានពលីជូនជាតិ ជឿមោទនភាពរបស់គាត់ ដូចពាក្យវិញនិយាយប្រាប់ខ្ញុំវាថាម៉ែឯងកុំគិត តែវាមិនទាន់ស្លាប់ណា បើតាមឯងកុំគិត ជីវិតខ្ញុំជូនជាតិ ជាតិជូនមកឯង រូបកាយទុកឲ្យប្រពន្ធបូជា ខ្ញុំចាំសម្ដីវាមិនភ្លេចទេ។ ហើយអ៊ំស្លាប់ចូលពេទ្យបានថ្ងៃអ៊ំ? ដល់ពីថ្ងៃវាស្លាប់ 4ថ្ងៃចា តំចេញថ្ងៃហ្នឹងទេ សាមិញចេញសាមិញ អូ ចេញសាមិញ ចេញសាមិញងាយយប់មិញខ្ញុំមក អ៊ំថែសុខភាពណាអ៊ំ អ៊ំថែសុខភាពត្រូវប្រើថ្នាំជាប្រចាំណាអ៊ំ ពេទ្យគេបើកឲ្យរហូត ចា ចង់មិនថាអ៊ំនេះកាត់ចិត្តទៅអ៊ំចា គាត់បានធ្វើអ្វីដើម្បីប្រទេសជាតិ ដើម្បីប្រជាជនខ្មែរពេញមួយប្រទេសអញ្ចឹងណាអ៊ំ។ ចា ខ្ញុំនាំទឹកចិត្តមកនេះគឺខ្ញុំអរណាស់ហើយ បានមកជួយកូនខ្ញុំ អ៊ំចិត្តអ៊ំណា ខ្ញុំជាកាត់ដែរ ប៉ុន្តែកាត់វាមិនទាន់បាន នៅថ្មីថ្មីពេក នៅថ្មីថ្មីនេះណាទេអ៊ំ អ៊ំខ្ញុំមើល ខ្ញុំនៅតែមួយ អូ តែខ្ញុំលើកទី2ឆេះតារៀបដល់ដីហើយ បាច់អីលើកទី2នេះបាច់តិចហើយ អូ តែអ៊ំនៅតែមន់ លើកទី1អស់ក្បឿងអស់ជាង ដល់លើកទី3អស់ទាំងអស់ ដល់រៀបដល់ដីអស់ ចូលបន់បងស្រី2លានណាអ៊ំចា ហើយអានេះខ្ញុំប្រមូលពីទឹកចិត្តប្រជាជនខ្មែរមក ទឹកចិត្តពេញមួយប្រទេស ដោយសារគាត់ប្រជាជនខ្មែរទាំងអស់ចាំពាក្យដែលគាត់ពលី ស្លាប់ក្នុងភ្លើងសង្គ្រាមគឺជាកិត្តិយស ជាមោទនភាពរបស់កងទ័ព ជីវិតជូនជាតិ ជាតិជូនម្ដាយ រូបកាយទុកឲ្យគ្រូបានបូជា ឈានជើងមកដល់កន្លែងនេះ ជីវិតនេះមិនមែនជារបស់ខ្ញុំទេ គឺរបស់ប្រទេសជាតិ របស់បងប្អូនជាពលរដ្ឋ។ ចា គាត់មានកិត្តិយសណាស់ដែលគាត់បានពលីជូនជាតិអញ្ចឹង ពួកខ្ញុំអត់មានអីទេ មានតែទឹកចិត្តប្រជាជនខ្មែរបន្ថែមនៅដែលខ្ញុំចូលបន់បងថ្ងៃមុនហ្នឹង អានេះ10លានពីប្រជាជន អានេះពីទឹកចិត្តប្រជាជនខ្មែរសតហ្មងអ៊ំ អ្នកខ្លះក៏គាត់មានត្រឹម1000លុយខ្មែរ 2000 4000 1ដុល្លារ 5រៀល 10រៀល 50រៀលអីចឹងណាអ៊ំ ចង់បានទឹកចិត្តប្រជាជនខ្មែរដែលគាត់កោតសរសើរនៃការលះបង់របស់គាត់ជូនដល់អ៊ំចឹងណាអ៊ំ ចឹង10លានជូនអ៊ំណា។ ខ្ញុំសូមអរគុណហើយបងប្អូនទាំងអស់ញាតិមិត្តនៅក្រៅប្រទេសក្នុងប្រទេសហើយ ដែលបានអំណោយយកមកជូនខ្ញុំនេះ សូមបានវគ្គបានផល សូមអស់លោកទាំងអស់រកស៊ីបានចំណងចម្រើន ទៅណាបានកាប់បកទៅសេចក្តីបងណា សូមឲ្យទេវតាជួយថែរក្សាអស់លោកទាំងអស់ និងអស់លោកមានទឹកចិត្តសប្បុរសចំពោះកងទ័ព ម្ដាយកងទ័ព សំខាន់អ៊ំខ្ទេចផ្ទះអស់ទី ខ្ទេចអស់ហើយ អាហ្នឹងផ្ទះអ៊ំហ្មងឬមួយមិន ខ្ញុំតំណង ព្រោះពីមុនបានគ្នាកូនវាថាឃើញខ្ញុំអង្គុយយំ ចាំឯងកុំយំ ចាំខ្ញុំសំលុយខ្ញុំធ្វើឲ្យម៉ែឯងវិញ ម៉ែឯងកុំយំអី។ អោបម្ដាយលួងលោមចិត្តម្ដាយឲ្យម្ដាយគិត អត់អីទេអ៊ំពួកខ្ញុំជាប្រជាជនខ្មែរនឹងរួបរวมគ្នាឥឡូវនេះយើងតាំងចិត្តទៅជួយទៅដល់ព្រះកងទ័ពហើយពួកខ្ញុំអត់ភ្លេចអ៊ំទេចាំខ្ញុំកត់លេខទូរស័ព្ទអ៊ំហើយព្យាយាមអង្គាសចាប់ពីសង្គ្រាមទៅយើងបានផ្ទះទូផ្ទះមួយជូនអ៊ំនៅដើម្បីមើលកូនមើលចៅអញ្ចឹងណាអ៊ំ ចាអរគុណហើយទាំងអស់ សំខាន់បាត់បង់ទាំងផ្ទះបាត់បង់ទាំងកូន បាត់បង់ទាំងផ្ទះទាំងកូនលើកមុនខូចពាក់ដាលលើកនេះអស់លីង លើកមុនខូចពាក់ករាឥឡូវខ្ទេច សាមុនអស់ពាក់កដាលអស់ត្បូលអស់ជាងដល់មកបាញ់ឧស្សាហ៍នេះអស់ទាំងអស់រៀបដល់ដីមកស្អីនៅលើផ្ទះអីខ្ទេចអស់មាននៅស្អីទេកូនរៀនពីរសង្គ្រាមទី1ខូចមួយបកវាហ្នឹង អូ វគ្គ2008